បងប្អូនទាំងអស់គ្នាវ៉ាន់កំផិចមកដល់ហើយនៅ JBL Showroom ទល់មុខផ្សារហេងលីវ៉ាន់កំផិចមកដល់ហើយបាទចុះពីទូរស័ព្ទទៅថ្ងៃនេះអញ្ចឹងបងសិលេចភ្លើងមកលេខ4មកបងអាចសេរីលើលេខ4បានហើយលើអាលើ Volume Music បានហើយបាទបាទបាទបងចាក់បងតេបត់ខ្មែរណាបងណាតេបត់ខ្មែរបងណាខ្លាចចុះឡាយឡាយតัวកាលណាបត់បត់ទេវាចុះកម្មសិទ្ធិលេខ3ទូរស័ព្ទបានទូរស័ព្ទយើងអាចឡើងខ້ອຍសលេងបានណាបងបាទតែចំពោះសលេងជួយសលេងលើទីកន្លងអានេះត្រួយអានេះបាទបាទហើយទៀតហ្នឹងខ្ញុំខាត់សលេងនៅលើអេបរបស់វាទៀតដើម្បីឲ្យបងយកទៅប្រើប្រាស់ខាងក្រៅក៏បានខាងក្នុងក៏បានឲ្យស្រួលបាទបងអត់បាច់សលេងទូរស័ព្ទបងទេតែបាត់បានបានដែរពីលើអានេះបាទបានតែប៉ុន្តែបើបានតិចដោយសារទូរស័ព្ទយើងចេញអត់អស់ឃើញក៏មកបានហើយលោយវាខុសពីផ្សេងផ្សេងទៀតទាំងអស់អញ្ចឹងយើងចង់ឡើងមកវិញឡើងអានេះវិញថាប្រយោជន៍វាច្រើនណាបងនេះគ្រាន់តែស្លេចទេបងជ្រើសរើស channel 1 2 3ទៅអានេះវារត់មកអានេះអូតូរបស់វាងាយដល់បាត់ចិត្តបងអត់បងចិននេះបងវាអត់ល្អណាកតុយនឹងបោះចិននេះបងខ្ញុំមកចង់ឲ្យបងប្រើហេតុក៏បងក៏បានវាបានបាទអេខ្សែតិចបងក៏ទីមកអត់ខ្សែខ្លួនបាទអត់ខ្សែវាតម្លៃនេះតែវាអត់ល្អបងក៏ហំក៏បានតែច្រកបានតែខ្លួនហ្នឹងវាខ្លួនស្រួលល្អនេះឯងជីបងនេះទៅវិញចៃទៅអត់ហើយឡើងពេកខ្ញុំតិចអរគុណខ្ញុំតិចក៏បានដែរមួយឆ្នាំហ្មងទៅលើគុណភាពសំឡេងហ្នឹងថ្មដាក់ទម្លាក់ចុះឡើងម្ដងស្រាពេកលឺអត់ល្អហើយបងវាសំខាន់សាប់វូហ្វឺវាតូចពេកបងចូលឡានទៅចូលស្រាស្រាពេកគួរបាញ់យើងដឹងថាគួរបាញ់ទៅអាតូចហើយមានសើបងមានសើបើថាដូចអាផាទី300អញ្ចឹងទៅគឺកំពស់ស្មើយើងនេះយើងនឹងទៀបដែរអត់មានសើយូរហើយអានេះមានសើយូរពេញទំហឹងហ្មងបងដាក់ទូរស័ព្ទបានទៀតដាក់ទូរស័ព្ទទៅមើលទៅឡយហ្នឹងយើងអត់ចេះធ្លាក់ឲ្យបើដាក់ឡើងជ្រៅប៉ុណ្ណាហ្នឹងអេមកបិឈរក៏បានហ្មងអីទៀតធ្លាក់តាវាអូចឹងបងយកមួយតែបាទបងវេបានបងមានចង់បានបានអញ្ចឹងខ្ញុំសេរីសេរីបាញ់យកក្បាលនេះហ៎ថ្មី10ដងមកមិនឆ្កោទេអត់ទេបងមណិតអើយចាប់កេះនៅក្រោយកេះ10ដងនោះកេះ2នៅក្រោយបង10ដងមិញបាទបាទធានាជូនបបលបានតើយើងផ្ដេកបាទយើងផ្ដេកហ្នឹងដើម្បីធ្វើ monitor សម្រាប់យើងលេងហ្គីតាលេងអីចឹងណាយើងអាចកាច់ logo បានកាច់វាខ្ញុំអត់កញ្ចក់បងមានកញ្ចក់បបលតិចណាបងជួយគេបបលបានតើ logo វាអត់ទេអត់ទេអូបិច្រាស់ហ្នឹងអូសួរមកដែរណាទាញវាចេញក្រៅនេះមកអឺទាញតិចទាញវាចេញក្រៅកាច់ភងអឺនឹងការ៉េតាណែឆោតស្អាតមួមកាច់មកវិញមកអីអានឹងយកបាក់កញ្ចក់ដៃតើអ្នកខ្លាំងរឹងកញ្ចក់នេះកាច់បានស្រួលកាច់មកវិញអើយ
តម្លៃវាគឺ$549អត់ចុះម្រៀលបាទបងយកក្បាលហ្នឹងឯងចៅអត់ទេអត់យកសាក់របស់ខ្ញុំទេសានរបស់ខ្ញុំតែមួយដែរចុះបាទបាទខ្ញុំគិតថាសំឡេងវាអត់ល្អទេឆ្លងញ៉ៃញ៉ៃតែនេះអត់ទេដាក់ទៅរឹងត្រង់ហ្មងច្បាស់លាស់ហ្មងបាទតាបងមានមួយឆ្នាំបងអានឹងមានបានតានីមួយឆ្នាំបាទហើយអាចសេរីបានលើទូរស័ព្ទបងឯងចង់សាក់មែនអត់ទៅសាក់មុនទុកអត់ទៅអឺមិនបាច់ក៏បានបងប្រើសិនក៏បានប្រើដល់ពាក់កណ្ដាលចាំមកសាក់ក៏បានដែរអត់អីព្រោះគេសាក់នៅរោងចាក់ម្ដងហើយហ្នឹងដល់ពេលនេះអត់កាន់មកគេយើងអត់ទៅសាក់អឺបើសិនឧទាហរណ៍ថាបងប្រើយងចូលទៅប្រើចាក់មកបត់ទៅលុតភ្លឹបអីចឹងទៅដោយសារតែមកថ្មហ្នឹង7ថ្ងៃគេដូរថ្មីឲ្យចាំមកបាទ7ថ្ងៃគេដូរថ្មីឲ្យបងខ្ញុំមិនសាក់ទៅពេញហ្នឹងក៏មិនអីទេបងងាយចាំពេលពេញអីមានប្រាប់ភ្លើងនេះបងនេះបងក្លែងឆូតនេះភ្លើងហ្នឹងដល់ពេលដល់ពេញដល់កង់ដល់អស់ក្លែងចុះក្រោមដល់ពេលវាលែងចុះមកដកដោយផ្កាហ្មងបាទហើយក្លែងដាក់ស្អាតមកហ្នឹងហើយហ្នឹងនេះបងដោយធំបងហ្នឹងហើយពួកនេះពួកធំធំដូចពួកនេះហើយនេះពេលអស់ថ្មហើយយើងអាចធ្វើប្រដាសាក់បានដល់ថ្មនេះចេញបងដល់ថ្មនេះចេញត្រូវអាសាក់បានអត់បញ្ហាចូលមកអាចបានហើយដល់ពេលអស់ថ្មនេះដែរអស់ថ្មបាទយើងអាចដោតនេះហ្នឹងហើយបានយ៉ាងនេះផ្ទៃតែកាំងទៀថ្មបងទៅដល់ថ្មចេញហ្មងទៅចាំដល់ថ្មចេញហ្មងបាទដល់ថ្មចេញហ្មងទៅហើយអូផលតែហ្មងតែភ្លើងគីឡូហ្មងអាហ្នឹងវាមិនអ៊ីនធឺណលបាក់តេរីទេវាអ៊ីនធឺណលបាក់តេរីអាចដល់បានចាំដល់ចេញហើយចាំដាក់ហ្នឹងបាទហើយដល់អស់មិនដឹងបិទភ្លើងសិនបងអញ្ចឹងខ្ញុំបងបិទបាសសិនណាតែមុនបងបិទបាសបងបិទ master volume សិនហើយកុំឲ្យវាលឺបាទចុចតែបន្តិចហ្នឹងបងកងចុចឲ្យយូរយើងចុចឲ្យយូរណាកុំសកត់វាខ្លាំងពេកសកត់មកល្មមមកណាព្រោះមានអ្នកចុចទៅធ្លុកបងវាដោះថ្មបាទនេះបងប្អូនមើលវ៉ុនកំផិចគឺងាយមែនតើដោះថ្មបានទៀតដោះតល់ដៃហ្មងនឹងដូចថ្មកុំព្យូទ័រអញ្ចឹងនឹងកន្លែងចាប់សើវាបងប៉ណ្ណឹងថ្មវាប៉ណ្នេះ7000ជាងមីលីមែត្រមកចុចដោះចឹងនេះឲ្យស្អាតថ្មវាបាទបងក៏ដរិចហ្មងដោតមកហើដរិចដោតមកឲ្យចុចបើកទៅថ្មមកតែខោហាត់ថ្មវាកាត់និយាយទៅវ៉ុនកំផិចគ្រប់គ្រឿងរបស់វាគឺមួមហ្មងមួមមែនតើ20ម៉ោងដោយសារវត្តតម្លៃវាអានេះ150បាតអញ្ចឹងថ្មអានោះវា20000មីលីមែត្រជាងតែថ្មនេះតាម7000យើងមើលចេះវិញបន្តែប្រភេទជោថ្មនេះប្រភេទលីចូមនៅនេះមានបូកមានដកអត់ទេដូចថ្ម laptop អញ្ចឹងយើងដាក់ទៅមកដាក់ត្រូវតើប៉ុន្តែលើនេះវាដាក់បូកដកនេះតម្លៃវា549 stock មុនបងអញ្ចឹងចូលតិចតួចបងប្អូនអើនេះអស់ផ្សាយតែបើទៅបងប្អូនអាចអញ្ជើញមកកាន់ JBL សូរូមទល់មុខផ្សារហេងលីបានបាទខ្ញុំនៅនឹងអញ្ចឹងបងប្អូនអញ្ជើញមកបាន JBL សូរូមទល់មុខផ្សារហេងលីបាទបងចូលបាទបាទអញ្ចឹងខ្ញុំរៀបចំជូនបងខ្ញុំយកមកទីស្រងណាយកមក34ច្រើន410ដែរបងបងអញ្ចឹងខ្ញុំដាក់ថ្មចូលវិញបងនេះរបៀបដាក់ថ្មនេះមិនមិនមុខវាបងនេះមុខវានេះមុខវាអញ្ចឹងនេះកន្លែងឡើងនេះគ្រាន់តែយើងដាក់បាទដាក់ចូលវិញត្រូវកន្លែងវាមកប៉ណ្ណឹងមកហើយហើយបងជេប៊ីអូអាប៊ុំបុកអត់មានអត់ទេអត់បានទេតោះជាងបាទបងអានេះតោះជាងហើយយើងអត់ជំនាញទេអត់បានទេប៉ុន្តែផាត់ទីបងហ្នឹងអូអ៊ីវ៉ុនកំផិចនេះស្រួលជាងគេជាងឯងហ្នឹងមូលខ្ចៅចូលបងអស់សើវាហើយគឺចប់ប៉ុណ្ណឹងហើយចុចជាប់ទៅខ្ញុំសារ៉េខ្ញុំកាត់សម្លេងអីបងទៅកាត់សម្លេងតិចសិនបងអូនឯងជួយចានេះអាចយើងអាចសារ៉េបាននៅលើអាប់បងហើយដល់ដល់អេបបងអេបនេះសារ៉េដល់បានហើយអូនអេបសារ៉េអត់ចេះអាចអត់ចេះមិនបាច់ប្រើបងពួកខ្ញុំសារ៉េឲ្យបងបាច់ចាំដល់ទេបាច់ចាំប្រើបាទខ្ញុំសារ៉េហើយរួចសម្លាប់ចោលរួចទៅប៉ុណ្ណឹងប្រើរហូតមកបាទបាទអេបនេះគេប្រើ5ឆ្នាំនេះចាស់យល់ពីគឺ EQ អញ្ចឹងណាបងបាទបងប្អូនណែចង់ទិញវ៉ាន់កំផែកបងប្អូនអាចអញ្ជើញមកកាន់ JBL សូរូមទុនមុខផ្សារហេងលីមកបាទតិចនេះតិចបាសនេះបើយោបល់ខ្ញុំខ្ញុំថាជាបាសដែលមានទំហំមធ្យមដែលល្អបំផុតរបស់ JBL ហើយបាទសេរី Eon 1នេះរៀងធំទើសជាងឯងចងាងពេកអានេះតូចមធ្យមហើយសេរីបានតាមចិត្តហើយទៅសេរីបានតាមចិត្តមានន័យថាបងប្អូនអាចសេរីនេះដូចអ្នកជំនាញគាត់បើកកម្មវិធីសេរីយើងភ្ជាប់ទៅវាបាទវាមានកម្មវិធីរបស់វាព្រោះហើយយើងចង់ឡើងបាសឡើងអីគឺបានតាមចិត្តជាពិសេសគឺអេកូវានៅពេលដែលយើង
សរេនៅលើនេះហើយដល់ពេលយើងនិយាយយើងជ្រៀងទៅលើអាឡោះអាឡោះអាឡោះមកស្រាច់មកហើយប្រព័ន្ធសំឡេងបែបហ្នឹងគឺគ្មានបាស់ JBL ណាមួយមានទេអត់មានទេអស់ខ្លាំងហើយ JBL ត្រឹម reverb ឆៃមិនណានេះអានេះ reverb នេះ reverb អញ្ចឹង JBL អស់ខ្លាំងហើយពីមុនពីមុនសេរីត្រឹម reverb អីចឹងណាបាទតែឥឡូវអត់ទេវ៉ាន់កំផិចលើគេលើឯងហ្មងដាច់គេម៉ាត់ហ្មងបាទអេកូមាននឹងអេកូទៀតហើយតូចប៉ុណ្ណឹងអាចសេរីសំឡេងបាស់នេះឡើងចុះឡើងអីបាននេះមកបែបនេះតិចបងមើលឃើញហើយតើសេរីនេះគេអាចទាញឡើងទាញចុះចឹងបានសេរីសំឡេងគ្រប់គ្រងលើនឹងបានប៉ុន្តែនឹងអ្នកជំនាញគាត់ចាំដៃណាគាត់ចាំដៃគាត់គូសយោគូសយោណាតែបងប្អូនអត់ចេះវិញបងប្អូនសេរីទៅលឺវល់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 គេស្គាល់ភាសាសំឡេងអញ្ចឹងគេទាញយកបានហើយអញ្ចឹងលយថាលយមែនតើហើយម្យ៉ាងទៀតបានយើងជាប់បាន2ជាប់បានបន្តទៅ4គ្រាប់ហើយណោះ4បាទ4អូអញ្ចឹងនេះមួយទៀតឥឡូវគេធ្វើម៉េចដើម្បីជាប់ប្រាប់បងប្អូនប្រិមិត្តនៅលើ page channel tech បន្តមកដើម្បីជាប់បានលុះត្រាតែយើងនឹងមាន app មាន app សិនបាទមាន app នេះសិនបាទ app ហ្នឹងឈ្មោះថាcompact connect JBL compact connect បាទបាទ compact connect អញ្ចឹងនៅពេលដែលយើងមាន app ហ្នឹងហើយយើង link វាចូលគ្នាឲ្យបាន2គ្រាប់ឬ4គ្រាប់តែបងប្អូនចង់បានហ្នឹង2គ្រាប់ក៏បាន4គ្រាប់ក៏បានដល់ពេល link ចូលគ្នាហើយបងប្អូនគ្រាន់ថាកំណត់យកវាហោះមួយ remote មួយទៅគឺវាចូលគ្នាហើយអូមានន័យថាពេញស្ដាំទៀតមានន័យថាយកមួយណាមេមួយណាកូនឧទាហរណ៍យកមួយនេះមេនេះបាទបាទបាទដល់យកអាហ្នឹងមេអានោះកូនយ៉ាងទៅអញ្ចឹងវាផ្ទេសម្លេងមកឲ្យហើយបាទបាទអញ្ចឹងនេះយើងចុចកន្លែងនេះមកឲ្យជាប់ទៅភ្លើងវាឲ្យដូចមុនទេមុនតូចតូចឲ្យចុចមកប៉ឹកបានហើយតែនេះចុចឲ្យជាប់ចុចជាប់អញ្ចឹងវាចេញឲ្យនេះបាញ់បៃតងស្អាតមែនទែនភ្លើងវាឲ្យមកឡើងស្រទន់បាទហើយប៉ុណ្ណឹងចំពោះ logo នេះបើសិនជាបងប្អូនប្រើទៅដេកមានតែដាក់ប្រដេកបាសគឺបងប្អូនអាចបង្វិល logo តាមដេកបានដាក់បញ្ឈរគឺបង្វិល logo តាមឈរបាននិយាយថារៀងវាគឺថាមូលមូលហើយមើលទៅវាសាមញ្ញមែនទែនហាប់ណែនខ្លាំងមែនទែនបាទឥឡូវកំពុងតែតេសជូនបងប្អូនប្រិមិត្តនៅខាងនេះនៅខាងកំពង់សោមអឺបងប្អូនអាចសួររកជា JBL Eon 1 Compact ដែលជាបាសសេរីថ្មីមានថ្មក្នុងខ្លួនស្រាច់អីស្រាច់តូចបាទលឺខ្លាំងហើយសេរីសំឡេងច្រៀងបានតាមចិត្តហើយសំឡេងធ្ងន់ស្រាលក៏បានតាមចិត្តដែរនោះគឺបងប្អូនអាចជួយទៅកាន់ JBL សូរូមទៅមុខផ្សារហេងលីទី1ទី2 JBL សូរូមនៅទៅមុខផ្សារឃ្លាំងរំសេវទី3បងប្អូនអាចឆាប់ឆាប់នេះគឺបងប្អូនអាចជួយទៅកាន់ JBL សូរូមទួលគោកបានបាទអញ្ចឹងយើងជួបគ្នានៅហ្នឹងទៅមានអ្នកជំនាញអញ្ចឹងបងប្អូនដឹងស្រាប់ថាតើអ្នកជំនាញគឺមួយមួយគឺច្បាស់ច្បាស់ហ្មងអាហ្នឹងគឺ150វ៉ាត់មេងខៀងបាទ150វ៉ាត់ខ្ញុំផ្សាយនេះខ្ញុំស្មានតែចូលเพจរបស់ហេងលីតាចូលเพจខ្ញុំតបតិចចឹងនិយាយនឹងខ្ញុំតបតិចបណ្ដោយតាបើសិនជាបងប្អូននឹងប្រិមិត្តចង់រកទិញបាស់ JBL ដោយទុកចិត្តគឺបងប្អូនអាចរកទិញនៅតាមសូរូមបានណាហើយបងប្អូនស្គាល់ខ្ញុំតបតិចច្បាស់គឺស្រួលត្មងបាទនិយាយម៉ាត់ណាម៉ាត់ហ្នឹងបាទហើយជាពិសេសទៀតនោះគឺតាមសូរូមមួយមួយគឺមានអ្នកជំនាញគេបញ្យល់យ៉ាងច្បាស់លាស់បាទអញ្ចឹងបងប្អូនអាចតទៅមកកាន់សូរូមទូលមុខផ្សារហេងលីលេខ098 767 448 017 767 447ហើយសូរូមទូលមុខផ្សារឃ្លាំងរំសេវ08 093 882 666បាទសូរូមស៊ីធីមលគឺ070 899 788បាទអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងសិនចាំយើងមានអីពិសេសយើងជួបគ្នាទៀត